កងទ័ពដង្ហែគ្នាមកយកជ្រូកអាំងពីប៊ូស្ត្រងអូយប៊ូស្ត្រងរៀបចំលើកនេះអស្ចារ្យមែនតើនេះហើយទឹកចិត្តដ៏អស្ចារ្យរបស់ប៊ូស្ត្រងមិនដែលភ្លេចបងបងកងទ័ពទេថ្ងៃ14កុម្ភៈចែករំលែកក្តីស្រឡាញ់តាមរយៈមុខម្ហូបជ្រូកខ្វៃដ៏ពិសេសអូមានតាំងធឿនធីរាមានតាំងខាងក្រុមការងារប៊ូស្ត្រង Mr. Chris អីចុះមកអស់ហើយដើម្បីអីផ្ដល់ក្តីស្រឡាញ់ចែករំលែកក្តីស្រឡាញ់ដល់បងបងកងទ័ពចង់បង្ហាញប្រាប់ពួកគាត់ថាយើងមិនភ្លេចពួកគាត់ឡើយជាពិសេសក្រុមហ៊ុនប៊ូស្ត្រង តែងតែជួយជួយហើយជួយទៀតមិនដែលភ្លេចទេក្នុងថ្ងៃ14កុម្ភៈក៏ដូចជាបុណ្យចូលឆ្នាំចិនអីនេះអូឲ្យបងបងកងទ័ពគាត់សប្បាយរំភើបជាមួយនឹងទឹកចិត្តរបស់ប៊ូស្ត្រងបានញ៉ាំសប្បាយសប្បាយជុំគ្នាហើយមិនមែនញ៉ាំតែនៅក្រោមនឹងហើយអត់មានអាំងប៉ាវទេណាមានអាំងប៉ាវជូនទៀតអញ្ចឹងសង្ឃឹមថាបងបងគាត់បានសប្បាយរីករាយហើយបងបងដែលគាត់នៅតែមានភារកិច្ចនៅជួរមុខយើងក៏មិនភ្លេចដែរបានផ្ញើជ្រូកខ្វៃតាមរយៈបងបងដែលនៅខាងក្រោមឲ្យជួយយកទៅលើ និយាយទៅបងបងដែលគាត់ចុះពីលើមកហើយគាត់ចុះមកតែម្នាក់ពីរនាក់អីទេនិយាយទៅមួយក្រុមមួយក្រុមមួយកងពលគាត់ចុះមកគាត់យកជ្រូកខ្វៃដែលអាំងថ្មីថ្មីក្តៅក្តៅយកទៅលើវិញចឹងទៅអញ្ចឹងមិនឲ្យប៉ះពាល់ដល់ភារកិច្ចបងបងកងទ័ពទេប៉ុន្តែនេះគឺជាទឹកចិត្តព្រោះអីស្ថានភាពវារៀងស្ងប់ស្ងាត់ដែរអញ្ចឹង Boost Strong គឺគាត់ឆ្លៀតឆ្លៀតមែនតើដើម្បីអីដើម្បីបំពេញឲ្យបងបងកងទ័ពកុំឲ្យមានអារម្មណ៍ថាអូយដូចគេភ្លេចអញអស់ហើយហ៎ប៉ុន្តែអត់ទេ Boost Strong អត់ដែលភ្លេចឡើយមិនថាភាសឹកមិនថាបងបងកងទ័ពទេដូចឃើញចឹងសកម្មភាពជ្រូកខ្វៃខ្វៃអូព្រឹកឡើងខ្ញុំទៅដល់បងបងខាងចុងភៅគាត់មកមានញឹកមែនតើជ្រូកខ្វៃជាងនិយាយចិត្ត20 30ក្បាលអូវិលអូទំនងណាស់លៀបអីផងអីផងណាហុយហុយក្រោមពន្លឺថ្ងៃមើលទៅគឺតាក់ភ្នែកមែនតើអញ្ចឹងសម្រាប់ជ្រូកខ្វៃនេះគឺខ្វៃសម្រាប់ឲ្យបងបងកងទ័ពគាត់បានពិសាជុំគ្នាហើយបានយកទៅដល់បងបងជួរមុខដែលនៅទល់មុខទល់មុខក្នុងតំបន់ព្រៃភ្នំនៅខាងលើឯណោះអញ្ចឹងនេះគឺជាទឹកចិត្តដ៏ប្រពៃរបស់ Boost Strong ញ៉ាំ Boost Strong ភេសជ្ជៈបើកម្លាំងញ៉ាំភេសជ្ជៈរបស់ខ្មែរដែលជាភេសជ្ជៈបើកម្លាំងដែលល្អមែនតើព្រោះអីមិនដែលភ្លេចដល់បងបងកងទ័ពទេកុំភ្លេចណាពុកម៉ែបងប្អូនរដូវកាលចូលឆ្នាំចិនរដូវកាលអីនេះហើយជាពិសេសគឺបងបងដែលថាចាយកម្លាំងធ្វើការងារដែលប្រើកម្លាំងច្រើនអីញ៉ាំ Boost Strong គឺដឹងតែពិសេសហើយហើយណេះជ្រូកខ្វៃបងបងចុងភៅកាប់ជ្រូកជ្រូកនិយាយទៅជ្រូកអាំងជ្រូកដុតជ្រូកខ្វៃអីគឺគេធ្វើមកឡើងមកស្អាតតែម្ដងដើម្បីជូនដល់បងបងកងទ័ពណែអូយអាំងបន្តបន្តគ្នាកាប់បដើអាំងបដើកាប់បដើអាំងបដើនេះហើយទៅជាហៅថាទឹកចិត្តដែលធ្វើចេញមកមិនមែនថាបានតែថាមិនធ្វើទេណា Boost Strong គឺធ្វើរហូតធ្វើច្រើនជាងថា Boost Strong ណាអូហឺបកកាយមែនតើបកកាយរកកន្លែងមិនឲ្យឃើញអីណានៅកដាលវាលទេគឺនៅក្នុងចកាចកាស្វាយនិយាយទៅអាំងខ្ញុំចូលមកខ្ញុំជិះជិះឡានមករតម្រាំតែឃើញកន្លែងគាត់អាំងគាត់លាក់កំបាំងមិនឲ្យឃើញនិយាយទៅមិនឲ្យឃើញទេអាំងនេះចឹងដើម្បីរៀបចំជូនដល់បងបងកងទ័ពគឺគិតគូសពគ្រប់តាំងកលុកកលៈថាធ្វើម៉េចស្ថានភាពនៅក្នុងម៉េចហើយអីម៉េចហើយដើម្បីឲ្យបងបងកងទ័ពគាត់បានយកជ្រូកទៅពិសាជុំគ្នានៅឯខាងលើចឹងនេះហើយជាទឹកចិត្តណាស់បងបងខាងចុងភៅគឺគាត់ធ្វើតាំងពីយប់រហូតដល់ព្រឹកចឹងអរគុណដល់ក្រុមការងារខាងចុងភៅខាងក្រុមការងារ Boost Strong ដែលគាត់លះបង់ទាំងកម្លាំងកាយចិត្តថវិការាប់លានដុល្លារនិយាយទៅអូយមិនធម្មតាទេហើយមកហូបអីណារាប់ពាន់ខ្ទះថ្នោតនោះក៏គាត់បានធ្វើឲ្យជូនភាសឹកឥឡូវមកធ្វើជ្រូកខ្វៃជ្រូកខ្វៃនឹងមិនមែនទៅធ្វើម្ដងទេធ្វើច្រើនដងហើយដោយសារតែឥឡូវរដូវកាលចូលឆ្នាំចិនគាត់ខ្វៃជ្រូកយ៉ាងហឹងមានងៅហេងណាហេងចូលហេងឲ្យបងបងកងទ័ពសុខសុវត្ថិភាពការពារបរណភាពទឹកដីអីគឺគាត់ការពារបានយ៉ាងល្អអញ្ចឹងយើងត្រូវតែបង្ហាញទឹកចិត្តគ្រប់គ្រងក៏ដូចជាលើកទឹកចិត្តដល់បងបងកងទ័ពតាមរយៈការដែលបើយើងបង្ហាញដល់ទឹកចិត្តដូចថ្ងៃនេះអញ្ចឹង14កុម្ភៈមែនតែ Boost Strong គឺគាត់បង្ហាញក្តីស្រឡាញ់ជូនដល់បងបងកងទ័ពជាជាងផ្កាកាឡាបជាជាងអីប៉ុន្តែគាត់និយាយទៅគឺគាត់មានជាជ្រូកខ្វៃមានជាអាំងប៉ាវជំនួសផ្កាកាឡាបវិញនេះជាអ្វីដែលអឺខាង Boost Strong បានរៀបចំដល់បងបងកងទ័ពណាហើយណែភេសជ្ជៈបើកម្លាំង Boost Strong គឺតែងតែមានមុខតែងតែមានវត្តមាននៅកន្លែងដែលបងបងកងទ័ពក៏ដូចជាភាសឹកគាត់ត្រូវការអញ្ចឹងហើយសូមបន្តគ្រប់គ្រងផលិតផល Boost Strong ភេសជ្ជៈបើកម្លាំងរបស់ខ្មែរគ្រប់គ្រង Boost Strong ដោយគ្រប់គ្រងនៅសកម្មភាពសង្គមសកម្មភាពជួយដល់ពុកម៉ែភាសឹកក៏ដូចជាបងបងកងទ័ពហើយជ្រូកទាំងអស់នេះគឺអូបន្ទាប់ពីយើងកាប់ញ៉ាំជុំគ្នាអីជាមួយបងកងទ័ពហើយអស់គឺយើងរៀបចំឲ្យពួកគាត់យកជ្រូកនេះទៅខាងលើហើយនេះគឺជាសារជូនពរពី Mr. Chris. First of all, I want to wish everyone a happy Valentine's Day. Today, I'm feeling really happy to be here in Sraem district with our soldier. They cannot go back to their home. to see their Valentine. So that's why Boostrong are here to bring them some love. So we are really happy. We're gonna to enjoy the pork with them. So once again, happy Valentine Day, everyone. Thank you.